រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះសង្ហៃថៃជាប់មកពីជាឡៃហុងសានស្អាងរៀនថ្នាក់ទី 12D ថ្ងៃនេះខ្ញុំបានចូលរួមសិក្ខាសាលានៅវិទ្យាស្ថាន CEO ខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តណាស់ដែលបានមកជួបលោកគ្រូអ្នកគ្រូវាគ្មិននិងសិស្សានុសិស្សទាំងអស់ខ្ញុំបានចាប់យកចំណេះវិជ្ជាពីពួកគាត់បានបង្ហាញនិងគន្លឹះសិក្សាទាំងអស់ក៏ដូចជាវិធីសាស្ត្រត្រៀមប្រឡងយន្តតេអេបាក់ដប2023នេះខ្ញុំសូមផ្ដាំទៅសិស្សានុសិស្សទាំងអស់ឲ្យមកសិក្ខាសាលានៅសាលា CEO នេះនៅឆ្នាំក្រោយទៀតដើម្បីទទួលបានបទពិសោធន៍និងចំណេះវិជ្ជាក៏ដូចជាគន្លឹះសិក្សាទាំងអស់ដែលលោកគ្រូអ្នកគ្រូបានផ្ដល់និយាយបង្ហាញមកនេះជាចុងក្រោយខ្ញុំសូមអរគុណទៅដល់សិស្សបងលោកគ្រូអ្នកគ្រូនិងអ្នករៀបចំកម្មវិធីអ្នកបន្តវេននេះឲ្យជួបតែសេចក្តីសុខនិងរកទទួលទានមានបានទាំងអស់គ្នាបាទខ្ញុំឈ្មោះកៅសាឡុនថូស្ឌីមកពីសាលាភ្នំពេញថ្មីរៀនថ្នាក់ទី 12F ខ្ញុំទទួលបានបទពិសោធន៍ក្នុងការត្រៀមប្រឡងបាក់ឌុបយកចំណុចដែលលោកគ្រូបានផ្ដល់ឲ្យហើយនឹងចំណុចដែលខ្ញុំខ្វះខាតខ្ញុំនឹងយកអនុវត្តនៅពេលត្រៀមប្រឡងបញ្ញាជំនះនៅភាពខ្ជិលជំនះនៅចិត្តខ្លួនឯងខំប្រឹងធ្វើឲ្យបានខ្ញុំនឹងយកនីតិអេបានពិតជាពិសេសពិតជាកក្រើកពិតជាអស្ចារ្យកម្មវិធីអ្នកបន្តវេនសូមស្វាគមន៍សាសនុសិស្សថ្នាក់ទី12ឆ្នាំ2023តើបងប្អូនចង់បង្ហាញសមត្ថភាពភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់ខ្លួនមែនដែរឬទេតើបងប្អូនចង់ខ្លះជាអ្នកបន្តវេនដូចឆ្នើមមែនដែរឬទេកម្មវិធីអ្នកបន្តវេនរដូវកាលទី5ឆ្នាំ2023បានចាប់ផ្ដើមបើករដូវកាលហើយដាក់ពាក្យចូលរួមកម្មវិធីអ្នកបន្តវេនឥឡូវនេះសម្រាប់កម្មវិធីអ្នកបន្តវេនរដូវកាលថ្មីមាន3វិញ្ញាសាធំៗគឺ1. កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌោជាសាធនៈជាភាសាខ្មែរ 2. កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌោជាសាធនៈជាភាសាអង់គ្លេសនិង 3. កម្មវិធីប្រឡងសាបកាយថ្នាក់ទី 12 ទូទាំងប្រទេសហើយវិញត្រូវចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបងប្អូននឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាមានសិល្បៈក្នុងការនិយាយជាសាធារណៈបង្កើនចំណេះដឹងទំនុកភាពភ័យខ្លាចនិងបានជួបជាមួយនឹងគ្រូបង្វឹកមានជំនាញលើសពីនេះទៅទៀតសម្រាប់ម្ចាស់ជ័យលាភីអ្នកបន្តវេននឹងទទួលបាននូវរង្វាន់លើកទឹកចិត្តដូចជា Laptop MacBook Pro ចំនួន1គ្រឿងនិងទទួលបាននូវអាហារូបករណ៍សិក្សាទៅលើថ្នាក់គ្រប់គ្រងវិជ្ជាអន្តរជាតិរយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថាន CEO ដែលមានតម្លៃចំនួន $10,000 $10,000ព្រោះរឡាងកំអយភាពរងារបស់នេះធ្វើឲ្យបាត់បង់ឱកាសពិសេសនេះឯសោចាប់ដានទៅពីចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅដល់ណាជាម្ចាស់ចិត្តវិទ្យាក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលនេះកុំភ្លេចត្រង់ចាំទស្សនាទាំងអស់គ្នាជួបជាមួយនឹងយើងខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី5